តាកបតិកាសកលសមោតតិសញ្ញាតាប្រមេចារីសមតៈកណ្ណាចយកម្មវិជាកម្មមតៈកណ្ណមតៈកណ្ណមនោកម្មបនិកេតេបតៈកណ្ណមតៈកណ្ណិកម្មហោបតតេមកៈតេមេមេគុណទុវចោមានដល់អ្នកសពពតិយាវិលមេអាយានុភិយកោតិមចារោរសពតោយកលេសោពសតិសោថៃវណ្ណេសួស្តីទីឡាយចោមានដល់អ្នកអាចបានសពតាសពពេលាសំផាននៃចិត្តដែលជ្រះថ្លាក្នុងប្រតិណត្រៃនោផាននៃចោជាផលសម្រាប់ចិត្តជាផលសម្រាប់ចោជាផលសម្រាប់ដែលខ្ញុំបានធ្វើហើយព្រះគុណហើយសូមសាចាអូទិសផលនៃមាជូនមេត្តាបៃតាខ្ញុំជីតូននិងជីតាគ្រូអាចារ្យទាំងតោអើយ៉ាងណាកូនសើចទាំងអស់នឹងសោកទីបិណ្ឌទេវតាហើយមានចិត្តមេត្តាដល់ព្រះឡាទាំងអស់នេះទៅជួយឲ្យខ្ញុំផងដោយបំណងកុំបីខ្វេកូនចៅនៅឯណែមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយហើយសប្បាយទៅទួលយកកូនចៅបានលែងមកបញ្ជូនមកគ្រប់គ្រងវាតាមជាជូនតរងចាំចាំទៅទឹកប៉ុណ្ណាយេណាវាចានណមសាតិតសេសុកតាំងកតាំងយេសត្តាសញ្ជីណោអតិយេចសាតាអសញ្ជីណោកតាំងបញ្ញបលាំងមៃហាំងសាពេទៀងីកវនតពេយេតាំងកតាំងសុវិតិតាំងតណាជាឡានទេទេវាកំស្វានិវេទេយងសាពេលោកកម្មយេសត្តាជីវន្តាអរហេសុខាមនុញ្ញាពុទ្ធនាងសាពេលៈបន្ទមមកចូលទីបច្ច័យគួរបរណាសូមអនុមោទនាសំខាន់ខាងណាទីមក12យ៉ាងណាបានអញ្ចឹងចាប់ហើយបាទសំខាន់ទៅអានេះបណ្ដាយ៉ាងណាណាជីចៃស្បៃស័យពុកហើយអស់សូមបានជួបផ្ទះស្បៃសុខទាំងម្ដងរស់ស៊ីមានបានវិជ្ជាជុំពិធនាយ៉ាងណាសូមបានសម្រេចបួនស្បៃតាចា